ប្រតិបត្តិការយោធាដ៏ធំបំផុតរបស់អ៊ីស្រាអែលបានកាន់កាប់នៅក្នុងរយៈពេលជាង20ឆ្នាំកន្លងមកហើយជាប្រតិបត្តិការយោធាដ៏ធំបំផុតរបស់អ៊ីស្រាអែលនៅទីក្រុងជេនីននៃតំបន់វេស្តបែងចាប់តាំងពីឆ្នាំ2007ប្រតិបត្តិការយោធាដ៏ធំបំផុតរបស់អ៊ីស្រាអែលនៅទីក្រុងជេនីននៅភាគខាងលិចដែលបានកាន់កាប់នៅក្នុងរយៈពេលជាង20ឆ្នាំកន្លងមកហើយជាប្រតិបត្តិការយោធាត្រង់ទ្រាយធំបំផុតរបស់អ៊ីស្រាអែលនៅទីក្រុងជេនីនន